នេះគឺជា Smart Watch ទាំង3របស់ក្រុមហ៊ុន Xiaomi ដែលខ្ញុំធ្លាប់បានប្រើកន្លងមកវាមានតម្លៃប្រហែលគ្នាប៉ុន្តែវាមានភាពខុសគ្នាច្រើនចំណុចដែលអាចឲ្យយើងពិបាកក្នុងការសម្រេចចិត្តជ្រើសរើសផងដែរដំបូងយើងនិយាយអំពីការ design រូបរាងខាងក្រៅរបស់វាមានភាពស្រដៀងគ្នាច្រើនខុសត្រង់ថា Mibro Air មានរាងតូចស្ដើងស្រាលនិងទំហំខ្សែតូចជាងគេដែលវាមានទម្ងន់ត្រឹមតែ40ក្រាមតែប៉ុណ្ណោះស្រាលជាងពី model ទៀតដែលមានទម្ងន់54ក្រាមដូចគ្នាដូចនេះ Mibro Air គឺវាល្អជាងគេសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃតែសម្រាប់ផ្ទៃខាងមុខវិញ IMILAB KW66 គឺស៊ីដាច់គេតែម្ដងដែលវារចនាជាលក្ខណៈ 3D glass មើលទៅផ្ទៃអេក្រង់គឺលាតសន្ធឹងជុំចិត្តតែម្ដងចំពោះ HaylouSolar គឺវាមានភាពសាមញ្ញមិនទំនើបពេកក៏មិនអន់ពេកដែរហើយចំពោះខ្ញុំផ្ទាល់គឺខ្ញុំគិតថា HaylouSolar គឺស័ក្តិសមសម្រាប់ខ្ញុំព្រោះ IMILAB វាមានអេក្រង់ពេញពេកខ្ញុំគិតថាវាងាយនឹងមានហានិភ័យពេលប៉ះទង្គិចអ្វីមួយចូលមកដល់កម្រិតអេក្រង់ពួកវាគឺមានប្រភេទអេក្រង់ទំហំ 1.28 អ៊ីនដូចគ្នាតែអេក្រង់ដែលមានកម្រិតច្បាស់ជាងគេនោះគឺ IMILAB KW66 ហើយបន្ទាប់មកគឺ Mibro Air ចុងក្រោយគេគឺ HaylouSolar រីឯកម្រិតពន្លឺវិញគឺវាមិនខុសគ្នាច្រើនទេយើងអាចមើលនៅពេលថ្ងៃបានច្បាស់ល្អដូចគ្នា Smart Watch ទាំង3នេះមានបច្ចេកវិទ្យាការពារជំរាបទឹកកម្រិត IP68 ដូចគ្នាដូចនេះយើងមិនមានការព្រួយបារម្ភទេចំពោះការជ្រាបទឹកហើយវាក៏ប្រើ Bluetooth 5.0 ដូចគ្នាទាំងអស់ផងដែរចំពោះថ្មវិញ IMILAB KW66 និង HaylouSolar គឺមានថ្មទំហំ340 mAh ចំណែកឯ Mibro Air គឺមានទំហំថ្មត្រឹមតែ200 mAh តែប៉ុណ្ណោះហើយចំពោះការប្រើប្រាស់ជាក់ស្ដែងគឺ HaylouSolar នៅសល់ថ្មយូរជាងគេដោយសារតែវាមិនសូវមានមុខងារទំនើបច្រើននិងប្រភេទអេក្រង់វាជាប្រភេទ LCD មិនដូចជា IMILAB និង Mibro Air ដែលប្រើប្រភេទ TFT displayហើយនេះបើយើងនិយាយអំពីការបើកមុខងារវាស់ចង្វាក់បេះដូងនិងកម្រិតពន្លឺដូចគ្នាចូលមកដល់មុខងារប្រើប្រាស់វិញ Smart Watch ទាំង3 model នេះគឺមានមុខងារដូចគ្នាច្រើនដែលខ្ញុំមិនលើកមកនិយាយទាំងអស់នោះទេតែអ្វីដែលយើងគួរតែដឹងនោះគឺ IMILAB KW66 មាន watch face ជាច្រើនជម្រើសមែនទែនដែលអាចឲ្យយើងជ្រើសរើសបានហើយក៏អាចតាំងរូបបានផងដែរចំពោះ Mibro Air វិញគឺវាអាចតាំងរូបបានដូចគ្នាតែវាមិនមាន watch face ច្រើនដូចជា IMILAB KW66 នោះទេហើយអ្នកដែលមិនទទួលបានពិន្ទុត្រង់ចំណុចនេះគឺ HaylouSolar ដែលវាមិនអាចតាំងរូបបានមិនអាចបន្ថែម watch face ពីទូរស័ព្ទបានដូចគេចូលមកដល់ចំណុចអាក្រក់របស់ Smart Watch ទាំង3នេះគឺមានរៀងខ្លួនចំពោះ IMILAB KW66 អេក្រង់របស់វាគឺឆាប់ប្រឡាក់ស្នាមក្រយៅដៃរាល់ពេលយើងប៉ះវាហើយវាមានរាងក្រាស់ជាង model ដទៃទៀតHaylouSolar វាល្អច្រើនតែវាមិនអាចផ្លាស់ប្ដូរ watch face បានច្រើនដូចគេដែលធ្វើឲ្យយើងឆាប់ធុញទ្រាន់នឹង watch face ដដែលនេះ Mibro Air គឺវាមានថ្មតូចជាងគេហើយ watch face របស់វាក៏មានតិចតួចផងដែរអ្វីដែលសំខាន់គឺកម្មវិធី Mibro Fit របស់វាគឺមានដំណើរការមិនទាន់ស្រួលបួននៅឡើយទេបន្ថែមពីនេះអ្វីដែល Smart Watch ទាំង3មិនមានដូចគ្នានោះគឺការបង្ហាញផ្ទាំងដំណឹងជាអក្សរខ្មែរផ្ទាំងបញ្ជាបទចម្រៀងនៅមិនទាន់ដើរត្រូវគ្នានៅឡើយទេបើសិនជាអ្នកទាំងអស់គ្នាសួរខ្ញុំថាបើជាខ្ញុំវិញតើខ្ញុំគួរជ្រើសរើសយកមួយណា Yes ចម្លើយរបស់ខ្ញុំគឺ IMILAB KW66 ព្រោះវាមាន watch face ច្រើនអេក្រង់ច្បាស់និងមាន watch face ជាលក្ខណៈ animation ថែមទៀតផង HaylouSolar ខ្ញុំសូម recommend ទៅអ្នកដែលចូលចិត្តលេងកីឡាហើយប្រើដើម្បីតែមើលម៉ោងនិងវាស់ចង្វាក់បេះដូងរីឯ Mibro Air វិញគឺសម្រាប់សុភាពនារីដែលរវល់នឹងការងារច្រើនហើយចង់តាមដានសុខភាពបើសិនជាអ្នកទាំងអស់គ្នាចង់សាកសួររកទិញ Smart Watch ទាំង3 model នេះគឺអាចឆាតទៅកាន់ sponsor របស់ខ្ញុំគឺ Mi Retail Store ដែលអ្នកទាំងអស់គ្នានឹងទទួលបាន promotion ពិសេសផងដែរអរគុណម្ដងទៀតសម្រាប់ការចុច Subscribe និងការចូលមើលរាល់វីដេអូរបស់ខ្ញុំហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់ក្នុងឆ្នាំថ្មី2021រាល់ដំណើរកម្សាន្តនៅចុងឆ្នាំ2020នេះសូមឲ្យអ្នកទាំងអស់គ្នាជួបតែសំណាងល្អនិងសុវត្ថិភាពទាំងអស់គ្នា